ចាំមើលអស់ទឹកសិនម៉ែមើលអស់ទឹកសិនមកតែជាងកាយើងបងវាងាប់ខ្លាច់ខ្លះហ្នឹងមែនមានអីធំជាងចាប់រាប់ជាក់ស្ដែងខ្ញុំសល់បានប្រមាណដឹងហ្នឹងចាប់ដាក់ចាប់ដេញទីហ្នឹងមកឃើញត្រីមួយអស់កន្លះត្រីទៅដល់ណាបាត់ហើយណាត្រីម៉េចនេះអាកបាញ់ត្រីឯងនេះបងប្អូនខ្ញុំចាំបកងឲ្យបានត្រីមួយទៀតឯងបកងខ្ញុំ320ក្បាលដឹងសោបានប្រមាណលោកត្រីគាត់ចូលមួយត្រីឆ្លាំងទៀតឯងគាត់មិនសូវបរិភពត្រីបរិភពបកងមិនអីទេអីបងប្អូននេះត្រីអូនមិនចោលណានេះត្រីត្រីនេះវាដោយតាមកប៉ោកមកអញ្ចឹងមានន័យថាអ្នកចិញ្ចឹមដែលគាត់កំពុងចិញ្ចឹមបើពេលគាត់យកកប៉ោកយកអីវារួមទៅរុក្ខជាតិទឹកលាងវាស្អាតត្រីនោះដែងអត់ទៅឆ្នាំណាស់គឺអាទៅយកនេះ5ហ៊ុនណាទៅយក5ហ៊ុននេះមើលចាប់ត្រីចាញ់មកកូនចាំចាប់មកបុលល្អវាមកទូអានាងមកក្នុងដបនេះតាគីបលខាវគុនបីអត់ទេនេះអានាងនេះលើកអំតសាយប្រហែលតាមពីទីមួយរបស់ខ្ញុំគងក៏បើវាមិនអាចទៅរួចទីទីកាលនោះបងទៅបងទៅដៃណាអានោះដែរអានេះខ្លាច់តែវាលើនយោដែរក៏មិនដឹងទេវាមកតាមកប៉ោកទេទឹកនេះដែរអើយមកកងនេះបាត់ទៀតតែវាលើមកតាមអំឡានមកធំធំណានេះប៉ាទៅនេះច្រើនថតនោះទៅស្អាតអត់ឡើងមកជិះនេះទៅពីរយយើងឯងប៉ាទៅពូចបានណាសល់តា50ក៏យឺមកឲ្យម៉េចបើវាស៊ីអស់ហើយនេះបងប្អូននេះអាយុ4ខែខ្ញុំចាំ4ខែបានប៉ុណ្្នឹងហើយ4តែអូន4បាទតែរាប់ឃើញ4 4ខែហ្នឹងហើយអត់ទេ
យីធំធំសំណំទៅបាទអ្នកត្រែច្រើនបាទមានអស់ច្រើនអីប៉ុណ្ណឹងនោះភ្លើងទេអស់តែ800ទៅបានខ្ញុំច្រត់ច្រប់រាំងរួចខ្ញុំជីកស្រះហើយថតឲ្យចៅមើលតែដាក់ប្រព័ន្ធកំពឹសបាទជីហេតុអូឃើញហើយក្នុងពោះនោះក្រហេហីពោះហើយពោះលោកពោះបាទហើយបាញ់នេះបើទៅបីកូនក៏វាស៊ីកូនបាទបើទុកកម្មខែទៀតក្នុងបូមអានេះពន់ពុកគេមកដល់ហើយវាត្រីនេះផងវានេះមិនត្រីទួលទេតែទួលអស់ពងកងមកពឿនត្រីពួកមួយវាស៊ីសល់300ទេបាទមើលមួយនោះនៅក្នុងខកងើបរួចទេបាទនោះលោកអើគីនោះលើបបែកខ្វះលុយគីលាអើខាតគីលាចាវិធីបានទេបាទចាប់ដោយបាទចាប់ទៅគាត់គោកពេកវាផុកแม่มีจับเตะลื้อบักตะทูยาเอ้อจับรอบบ่ด้อยจับรอบក្រោយบ่จับดักจับดักเตาจึงรับดักตะเลียตรุงจับรับកាត់ពូជបានទេបាទពូអានេះខ្លះទុំសោកអាយកូន
ម៉ែម៉ែជួយយកកូនយ៉ាងដាច់ទូចមើលអាណាសក់យើងដាក់វាផ្សីខំវាគេគៀបវាងាប់អើខ្លះសក់វាឈប់ងាប់អាខ្លះទឹមសក់បើអើយតែយើងកាត់ថ្នមអីទេបងគុំដួយចុយអញបាយយកចាំដៃធម្មតាដល់បាឲ្យវាទលីបន្តិចបាញ់ចាប់ដាក់គុំថាចាំយកទៅដាក់ចាំដៃធំវាជឿទៀតគ្នាវាសង្កត់លើគ្នាទៅយកចាំដៃធំតាបាញ់ទៅយកហ៎បាញ់ដែកម៉ែម៉ែបាយយកទៅវិញទៅយីមយកមិនវាអានេះវាសក់ម៉ែអត់ទេ
ប៉ានេះដាក់ស្រះដល់កបើប្រាប់រូបបាល់ជូនបាល់ប្រាប់អបសាទីមួយហៅទៅទៅមានស្គាល់ឈ្មោះអស់ជីបបុតកាទីសោប៉ាដាក់ចាំដេញប៉ាសោដាក់ចាំដេញទេអត់ឃើញមានពងមួយសោប៉ាគេច្រើនណាស់ប៉ាមិនទីតិចប្រមាណទេប៉ោប៉ោសក់ច្រើនណាស់ប៉ាតុនតុនយកបាត់អើយមិនចុះដាក់ថ្នមបន្តិចណាមួយយកកលណាវិញស្អីគេប៉ាអូមិនហាន់ថាអក់ហក់អក់ហក់អូទឹកងប់ណានេះដាក់មិនអានេះបាទុំសក់ហើយនេះដាក់ទៅវាបាទដាក់នេះដែរដាក់ចឹងដែរបាទចឹងដែរមិនយកមួយទៀតទៅដើមមូននេះដាក់កថាទៅបាទដាក់ទៅសែនទៅដើមមូនវាឈួតអស់
ខ្ញុំចាប់ឃើញសមោះតាម៉ែឡើងមិនរួចបាទបាទម៉ែឡើងខ្ញុំមិនចង់ទៅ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 ខ្ញុំចង់ទៅនេះទៅខ្ញុំមិនដឹងមិនចាប់ទៅទៅណាខ្ញុំយកនេះទៅដាក់វាគោខ្ញុំទៅខ្ញុំមកនោះស្រីតាបាញ់ឈឹងតាបាញ់ឈឹងទៅអីម៉ែខ្ញុំចាក់វាក្នុងផងអីអត់អូអានេះវាចាក់ឲ្យខ្ញុំទៅឃើញនេះអានេះវាយ៉ាងម៉េចចង់បាក់ទីបាក់អស់អូនេះបដាក់ស្រះបូមមកដងអស់មើលដល់ហើយម៉ែតែប៉ះនេះវាល្អមើលណាហើយខាងនេះយកចាក់តាអូហើយខ្លួនណានិយាយយកប្រកាប់មុខទៅនោះវិញក្បាលទៀតខ្ញុំចង់តែឲ្យអមយំបានខ្ញុំចង់ទៅជួយខ្ញុំទៅជួយណាជួយហើយទៅអូទៅណានេះប៉ះនេះច្រើនជួយលួយឲ្យគេត្រូវលើសអលនេះកាត់ប្រាក់ខ្ញុំចង់ទៅហើយដែរខ្ញុំចង់ទៅហើយខ្ញុំចង់ទៅហើយខ្ញុំចង់ទៅហើយខ្ញុំចង់ទៅអត់ទៅបងទីហ្នឹងគេមកគេបងនេះគឺយ៉ាងណា
ឃើញយកទៅអាធំទីអាធំ5ក្បាលឃើញទេតែមិនហើយវាចេញទៅទីពងផ្លប់សោអ្នកតូចតូចនេះខ្ញុំដាក់ត្រោយណែបាទឥឡូវខ្ញុំយកមកក្រោយរត់ទៅសោណោបានពុះចៃអើយចាប់ខ្លាំងនេះចូលកណាខ្ញុំផ្លោះចុះមិនវាបោចុះទៅខ្ញុំបានចង់ណាសំខាន់វាចឹងហ្នឹងកងចាប់រឿងធំព្រឹងអង្ដាក់ម្ទូកបោពីយ៉ាងណាបានច្រើនកូនឡូងនេះនោះអានបងបងណាមិនខំយកខំហើយតែខោតែបានទេខ្ញុំរកមើលជាក់ស្ដែងមកបាទអូខ្ញុំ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 ខ្ញុ
ទេបើវាវាមានហើយវាផុតភូភូអស់ដល់ដល់ដល់ខ្ញុំចង់ដើរប្រទេវាផុតដល់មិនអាចទេមកបាត់ទៅហ្នឹងនេះខ្ញុំនិយាយហ្នឹងតែកំពុងមានណាប៉ាអីគេច្រឡំថាកំពុងអត់មានមានចូលមកគាត់ទៅទៅយើងចង់ដឹងវានោះបាទយាចូលបានតំណាតំណបាទគឺមកហើយណាខ្ញុំដល់នៅនេះនៅអារូបនាំទៅជ្រៅមកនេះទៅខ្ញុំនៅមកគាត់ទៅនៅនេះនេះនេះមកនេះមកខាងខាងអូអូបងបានចូលអាធំវិញ
សាប់ហើយបោះអស់ហើយនោះខ្ញុំខោបនឹងឡងពួងនោះបាទអីថាអាចមកគន់លុចាក់អង្គអំពងមកឆ្នាំឯងនេះនេះឯណោណានេះហើយđây nó còn giặt nữa, ọ hên, làm gì, ừ, đi còn thôi cái đại lông đó, cái viên mà, một chút thì sọ, để con đâm thế à? Có hàng ngày sọ.ដកក្រោអានេះបាញ់ចាក់ដាក់មួយចិនទៅពីរចិនហងនេះហងពីរទៀតនេះពីរទៀតឡាអាដាក់ទៅកាត់ទៅខើចកាត់នៅពីរទៀតទៀតទៀតទៅតាមពុំដែរទៅពីរខ្លួនផងមានយកពីរខ្លួនមានយើងទៅអស់ហើយនៅប្រហែល200កាពី11
បាន200ក្បាលទៀកកងកថាងមកកូនដាក់ទឹកចាក់ហើយរំគេបាក់ចាក់ជុំអូលីសិះដៃអូនឹងទៅដើមទៅណាមកប៉ះពលវាអីខ្ញុំខ្លួនលោកចង់ពោបានតែក្តោបទេគំមីនេះខ្ញុំល្អមែនហ្នឹងខ្ញុំអាចឈ្មោះលោកខ្ញុំនៅឆ្នាំដល់រួចហើយអឺខ្ញុំដល់ណាស់បានចាំត្រាស់មុំបាទទៅធំណាស់